Plum thực sự là mì ca đẹp chom nâng cả tay mùi có ca một ca sửa tam đầy plum tay yang trâu pra plum thực sự là mì đầm bầy vậy đầm bầy đẹp chom cầm thì thực xá đầm bầy sẽ nâng cầm nọt nào vật thủ nòng mì riến đầm bầy rô ở khơi nào mà mình ăn đời riến pi srua tao lùm bạ đầm bầy bánh so bánh xì vật thủ nón tao nâng thì xa nâng song đá viêm lại ở miền sật hiệp đầm bầy đầm chơi chúng ta đấng đai sa trâu riêng nóng đầm na ca này ca cất ở ban trầm trâu đầm bầy sum đồ cá xua sum nùa ta côngรัฐประทิปลุงใจจีนจัดแจ้งเจียปันมันcôngรัฐในการศึกษาcôngรัฐจองจำยลอนุวัตวิเพียเวียมไหลนึ่งบองเกิดcôngรัฐสนุถึงมวยนึ่งลมน้อมในการหยุดดังcôngรัฐสนุมวยจองจำลมเลิกตั้งไว้ในจุดในดังในบ้านเรียนปีลมนักเรียนไปเวงสกอลังไว้นึ่งมันการลังเวงปีหยุดดังมันการลังไว้ในปอร์เมียนได้ครูมาเรียนรู้เมียนทั้งสมนุตัวมอสเสียบอสไซมันอยู่กราฟิกเพื่อจุดในชนะสังขารเปรียบเทียบนั่งเลิกอุติหอใบอนุวัตหรือปฏิบัติตามทฤษฎีในบ้านเสียการอนุวัตมันจะท้าทฤษฎีข้อหรือเต๋อที่บุญวิเพียใบโบเมนต์จุดในติดโต้ให้กำหนดหาตับในน้ำมวยมีนตัวหนึ่งที่หอการเย่จุดพวกนี้การกรุบกรองกำหนดเหล็กขนาดปรามวินำไหลทั่วการวินิจฉัยได้ไปเลยเหล็กขนาดวินิจฉัยหนึ่งสองดาที่หอการตรวจผลิตการกุลประมวยมันการทำไมซ้อมเทียบเส้นโจกนี้มันการจิตสัมพันธ์เพียบหรือมกเงินถึงหมูหรือก็กุมเทียบเส้นหลังวิ่งเอาเต้าเชียร์ลงน้ำทำไมมวยที่ห้องการทำไมเด็กจอมพันการก่อสร้างหลักปีประเภทสนุตามกลุ่มระดับปลุ่มตำรงระบบสนุงิ้นปีตำรงสนุบัดตำรงสนุบัดที่สนุต่างหลายนะได้จำลายสนุนุตรบันดอยวิจิตรใส่ให้ดำเนินในสไลด์ประกาศเจริญผูกกงอมเป้งหรือจดจำลายถึงสนุนบัดอาจจะสนุผู้จำลายผู้เจริญสนุขอเต้าสนุผูกกงนั้นสนุเป็นจนหลักจะดังตำรงสนุบาตำรงสนุบาที่สนุได้ดำเนินในสไลด์สนุประดอยจำลายถึงสรงมันท้าตามกาในยีดับตัวมอดหรือกาเสพเตเสียลายใบการวัดกรรมการสนุตามกลุ่มระดับลุงกลุ่มระดับที่ระบบสนุกลุ่มระดับที่จองจำกิจสามสมควรเมื่อดับกอตราโซตันเต็งลำลึกปราบอันลังเว้นจงอ้อยปราบรบปีโปนี้ปูโกงหางชมุรัดหยุดดังสู้บ่อทรายมังให้บินโยปิเพียซาอนุวัตทรายเกนี้เจอเริ่มพิซาปันสมานกำหนดสมบูรณ์เป็นเลียดมังให้อนุวัตซองดาวโรคปราบปราบินเจวิเพียเปรียบเทียบบานใจวิเพียลำอัดจมัตนะเรียบลำดับเงยจะเคยจะมาเวียมไหลดอจะบอสำหรับจริกุลดาบรรทุกสังขารพลังคล้ายตีนเกสรฐานบังการไม้ได้ชนะผลิตเรียบผงเรียบรอบเรียบเรียงบังการซ้อมโจกนี้ใช้ประดับตีนดุกมนตีนบิบาการในนมการบังการสนุนใจสำรองผู้เจริญสมนุติผู้เจริญไอมีลักษณะสตองดาความลางระปีในสำคัญการเชียบในสมนุติเติมนั่งสมน้ำเจริญจุ่มเรือจำลายออปชั่นเกิดเราเสพในสมนุติเชียประโยคสมนุติเป็นเล้งสมนุติสมน้ำเจริญจำลายออปชั่นเรามีจำลายเรามวยเขียนเส้นนั่งจำลายขอบใบดิสตรักเตอร์แต่ละการเพิ่มนาดาวจีรถยนต์แท็กซี่บ้านจงไงบวนใจประมาณกิโลเมตรหนึ่งมันต่อเมาส์กอดบ้านมันต่อนาtừเตียดเอาจีรถยนต์กรองบ้านจงไงมือ1.5 กิโลเมตรตาตลาดบ้านตลาดทั่วนาบ้านจงไงประมาณจำนวนจำเต้าcó 6.3 กิโลเมตรจุ่มรึจำลายมันล้อม distractor
5.8 km ជំរើសចម្លើយបន្លំ 5.13 km ជំរើសចម្លើយបន្លំខ 4.95 km រាល់ជំរើសចម្លើយទាំងអស់ត្រូវមានសេចក្តីបញ្យល់ចំណុចខ្វះខាតរបស់សិស្សឧទាហរណ៍សម្បូរកំពុងបើកបររថយន្តលើផ្លូវត្រង់គាត់ដាក់កែវទឹកមួយក្នុងរូបខាងក្រោមក្នុងរថយន្តដោយសារមានឧបសគ្គនៅខាងមុខខ្ញុំជំនួសសម្បូរចាប់ប្រាំងយ៉ាងខ្លាំងតើមានអ្វីកើតឡើងចំពោះទឹកក្នុងកែវទឹកនៅស្ងៀមដដែលខទឹកនឹងកំពប់ចេញពីកែវត្រង់ទីតាំង1 កទឹកនឹងកំពប់ចេញពីកែវត្រង់ទីតាំង2ខទឹកនឹងកំពប់ចេញពីកែវប៉ុន្តែគេមិនអាចដឹងថាទឹកកំពប់ចេញត្រង់ទីតាំងណាឡើយចម្លើយត្រឹមត្រូវនឹងការវិភាគជំរើសចម្លើយសិស្សប្រហែលជាមិនបានសិក្សាឬមិនចេះទាំងស្រុងអំពីច្បាប់ចលភាពខសិស្សអាចដឹងថាទឹកនឹងកំពប់ចេញពីកែវហើយវាតម្លៃថានៅទីតាំងទី1នេះមិនថាសិស្សមិនទាន់យល់ច្បាស់លាស់ឬនៅស្ពេចស្ពិលពីច្បាប់នៃចលភាពគោចម្លើយត្រឹមត្រូវពីព្រោះទឹកក្នុងកែវចង់រក្សាល្បឿនឲ្យនៅដដែលសិស្សអាចដឹងថាទឹកនឹងកំពប់ចេញពីកែវតែមិនហ៊ានវាតម្លៃថានៅត្រង់ទីតាំងណាមួយឡើយនេះបង្ហាញថាសិស្សមិនទាន់យល់ច្បាស់ពីច្បាប់និចលភាពនៅឡើយទេគុណសម្បត្តិនិងគុណវិបត្តិនៃកម្មការសំណួរបំរុងបត្តិប្រធានប្រភេទសំណួរខុសត្រូវគុណសម្បត្តិងាយសរសេរងាយដាក់បន្ទុកគុណវិបត្តិអត្រាទស្សន៍ទាយខ្ពស់ដល់ 50% មិនអាចបង្កើតចម្លើយលើសពី2បានឡើយចម្លើយមួយត្រូវនិងចម្លើយមួយទៀតខុសមិនវាតម្លៃបានឬចំណេះដឹងក្នុងកម្រិតខ្ពស់បានសំណួរពូកងអាចមានប្រយោជន៍សម្រាប់ការធ្វើតេស្តទំនាក់ទំនងមានប្រយោជន៍សម្រាប់ការធ្វើតេស្តព័ត៌មានងាយបង្កើតក្នុងចំនួនច្រើនទីសាស្ត្របង្កើតសំណួរជាក្រុមបំផ្លាញភាពឯកជននៃសំណួរតេស្តសំណួរពហុជ្រើសរើសកាត់បន្ថយអត្រាទស្សន៍ទាយអាចត្រូវបានប្រើដើម្បីវាស់លំនាំនៃពិធីបានទូលំទូលាយកាត់បន្ថយបញ្ហានៃការកែបន្ទោតាមមុខជាការវិភាគផលិតផលផ្ដល់ព័ត៌មានវិឆ័យបានច្រើនងាយស្រួលដាក់កូដបន្ទុកការបង្កើតសំណួរពហុជ្រើសរើសចំណាយពេលយូរនិងមានតម្លៃថ្លៃការបង្កើតជ្រើសជំរើសឆ្លើយខុសមានការលំបាកពិបាកវាស់វែងពីរចនាសម្ព័ន្ធនៃគំនិតរបស់អ្នកឆ្លើយសំណួរតេស្តសំណួរបំពេញចន្លោះមានភាពជាខ្ពស់ងាយសរសេរកាត់បន្ថយការទស្សន៍ទាយពិបាកផ្ដល់បន្ទុកអាចមានចម្លើយដែលត្រឹមត្រូវច្រើនពិបាកកំណត់នៅអ្វីដែលត្រូវវាស់វែងពិតប្រាកដសិស្សប្រើរយៈពេលវែងដើម្បីបំពេញហាក់មិនបានផ្ដល់ព័ត៌មានច្រើនដល់អ្នកធ្វើគុណសម្បត្តិនិងគុណវិបត្តិនៃសំណួរទម្រង់បើកសំណួរទម្រង់បើកជាប្រភេទសំណួរដែលតម្រូវឲ្យសិស្សសរសេរចម្លើយដោយគំនិតទប់ខ្លួនដើម្បីឆ្លើយនឹងបញ្ហាដែលបានចោទឡើងចម្លើយអាចខ្លីឬវែងអាស្រ័យទៅលើទំហំនៃបញ្ហានិងសមត្ថភាពឆ្លើយរបស់សិស្សនៅសំណួរសរសេរទម្រង់ខ្លីសំណួរសរសេរទម្រង់វែងប្រភេទសំណួរសរសេរទម្រង់ខ្លីល្អសម្រាប់ការវិភាគលើចំណេះដឹងជាក់ស្ដែងគ្មានការទស្សន៍ទាយចម្លើយងាយស្រួលក្នុងការបង្កើតសំណួរងាយស្រួលកែបន្ទោសគុណវិបត្តិមិនសមស្របនឹងការវាស់វែងនៃការសិក្សាបែបទេសរិះពិចារណាងាយនឹងឆ្លើយចម្លើយតាមវិធីមិនសមស្របសំណួរសរសេរទម្រង់វែងជាមធ្យោបាយមួយសម្រាប់វាតម្លៃបំណិនកម្រិតខ្ពស់ជំរុញការគិតបែបច្នៃប្រឌិតនិងទេសរិះពិចារណាដោយនឹងការរៀនក្នុងថ្នាក់អាចវាស់វែងការសិក្សាក្នុងវិស័យហារតីគុណវិបត្តិការកែចម្លើយត្រូវចំណាយពេលវេលានិងមានតម្លៃខ្ពស់ពិបាកនឹងទទួលបានភាពជឿជាក់រវាងអ្នកកែនិងអ្នកកែផ្សេងទៀត6ការអនុវត្តការរៀបចំនិងបង្កើតតេស្តស្តង់ដារដំណើរការទី1តារាងកំណត់គម្រោងលម្អិតតេស្តដំណើរការទី2ការបង្កើតសំណួរតេស្តដំណើរការទី3អនុវត្តធ្វើតេស្តក្នុងថ្នាក់រៀនដំណើរការទី4ការធ្វើអត្រាកំណែនិងកែសំណួរទម្រង់បើកដំណើរការទី5វិភាគលទ្ធផលតេស្តដំណាក់កាលទី1កំណត់ចំណុចខ្លាំងចំណុចខ្វះខាតបន្តមករៀបចំផែនការបង្រៀនដើម្បីលទ្ធផលសិស្សខ្សែរបស់សិស្សប្រសើរឡើង
ក្រុមការនៅវត្តការរៀបចំនិងបង្កើតទៅស្តង់ដារតកម្មការវិញ្ញាសាដែលមានជាមួយលទ្ធផលនិងលទ្ធផលសិក្សានៃកម្មវិធីសិក្សាទី1ធ្វើបំណាញចែកកម្មវិធីសិក្សាប្រចាំខែដែលបញ្ចូលលទ្ធផលសិក្សាក្នុងកម្មវិធីសិក្សាលម្អិត